ឡូវនេះចែកក្រុមឲ្យសញ្ញាហើយត្រៀមត្រៀមប្រងព្រៀបប្រគួនប្រងព្រៀបប្រគួនបាទគូទី4គឺជាគូប្រគួនប្រជុំសំសុំបន្ទុកដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់ខារបើ2018បាទញ៉ាទៅទី1កាក8បងប្អូន2018ទឹកប្រាក់ចូល10000ដុល្លារពីការបើលោកសារ៉ាវុនបាទបាទវាយឈ្នះរស់សប្តាហ៍ដឹងតែ1លានអូវាយឈ្នះរស់សប្តាហ៍ដឹងតែ1លានបងដឹងតែ2លានបាទបាទពីប្រកួតបាន2លានហើយបាទប្រកួតនេះទៀតមួយបន្ទូទៀតបាទមកប្រកួតនេះមិនតោះហ៊ាននិយាយទេបាទតែ1លាននេះមិនដឹងបានទៅលើមួយណាទេអូបាទឥឡូវយើងទស្សនាបាល់សព្វាន់ពីប្រកួតវៃស៊ីមិនអត់មកទឹកផងបាទមកទឹកបាទបាទទឹកមិនចប់ត្រឹមទៅផងក៏សន្លប់ហើយចាំមើលប៉ះកាឡាខូនសឹកមើលតាំងពី69កាឡានៅសល់60ជាងគីឡូបាទនៅសល់តែ63គីឡូកាឡាទេបាទចាំមើលតាក្លាខូនសឹកមាន3បន្ទូអត់ថ្ងៃនេះអាយ៉ាបាទជួយដៃជួយចលោចលោរហូតប្រាក់ក្លាខូនសឹកម្ដងនេះបើសិនថាចាញ់ឱកាសរបស់គេតិចមែនតើបាទបាទជួយតត់ជើងស្ដាប់បាល់សព្វាន់សើជួយរបស់បាល់សព្វាន់បាទក្លាខូនសឹកជុំផែធូប្របីតែខ្លាំងប្របាក់ខ្លាំងខ្លាំងប៉ះចំអ្នកខ្លាំងដែរឲ្យធ្វើមិនទៅប្រាក់ចលោចូលទៀតមួយមួយឆ្វេងរបស់ក្លាខូនសឹកបាទផលសព្វអ្នកបដាលតលៃតម្រៃមីលិតនៅទឹកដីសង្កាត់ដង្កោខណ្ឌដង្កោជាមួយអៃដមនុតពុទ្ធារាហ្នឹងហើយបាទបាទប្រនៅជាមួយគ្នាលោកកាយតាឧបត្ថម្ភរហូតក្លឹបតលៃហ្នឹងប្រអាអភិបាលខណ្ឌអភិបាលខណ្ឌដង្កោបាទអៃដមនុតពុទ្ធារាបាទលោកកាយតាឧបត្ថម្ភរហូតជួយដល់ក្លឹបតលៃហ្នឹងបាទជាមួយលោកវើកសមឿនបាទអតីតចៅសង្កាត់ដង្កោបាទលោកក៏ឧបត្ថម្ភដូចគ្នាហើយនឹងបងប្អូនប្រជាពលរដ្ឋនៅទឹកដីដង្កោនឹងគេថាអូឲ្យតែអ្នកបដាតលៃវាយគឺមិនចោលទេបាទមិនកលុយបាទមិនលុយក៏បាទដាចូលទេក្លាខូនសឹកចលោឆ្វេងបាទបាទមិនទំចលោទាត់ជើងស្ដាំផនសព្វមួយសិនទាត់ជើងស្ដាំខាងក្រោមរបស់ក្លាខូនសឹកជួយស្ដាំកណ្ដាប់ដៃទាត់ជើងស្ដាំរបស់ផនសព្វ63 kg កាឡា 63.5 kg 5 rounds for boxing បែកបន្តនៅនេះជាមួយសិនបាទតែប្រាំលានរៀលរបស់ការបាវកំពុងតែអ៊ុតសំណាងហើយបាទទៅលើក្រហមក៏ឲ្យក្រហមបាទទៅលើខៀវក៏ឲ្យខៀវប្រើអង្គចៅក្រមមន្ត្រីសហព័ន្ធដឹងតែលានហើយអ្នកណាឈ្នះអ្នកចាញ់ក៏ដឹងតែលានដែរដល់ជួយសោជួយទាត់ជើងស្ដាំរបស់ក្លាខូនសឹកបាទបោះសព័ន្ធជាមួយទឹកនេះគេស៊ីទឹកទី1ទៀតឬយ៉ាងម៉េចណ៎បាទបបាក់នេះហើយប៉ះក្លាខូនសឹកផងបាទតោះទៀតជួយស្ដាំកណ្ដាប់ដៃទៅជាមួយក្លាខូនសឹកកណ្ដាប់ដៃផលសព័ន្ធទាត់ជើងកណ្ដាប់ផលសព័ន្ធបាទអបអសាទរបុណ្យប្រពៃណីជាតិចូលឆ្នាំខ្មែរគៀកមកដល់វៃអណានៃម្ដងមើលបាទវៃយកប្រាក់លៀនគ្រាន់តែចាយចូលឆ្នាំបាទនេះដល់ចូលទៀតកណ្ដាប់ដៃផលសព័ន្ធមួយជើងកណ្ដាប់ផលសព័ន្ធវៃក្រោមរងទាត់ស្ដាំរបស់ក្លាខូនសឹកតាក់មួយជើងផលសព័ន្ធជួយរបស់ផលសព័ន្ធអូហូបាទអាយ៉ាឡាអលជើងឌួលអូយប្រាក់ឡាខូនសិតថ្ងៃនេះគឺដូចជាបំចាត់ទេចប់ទឹកទី1ចប់ទឹកទីសន្សំបន្ទុកដណ្ដើមខ្សែក្រវ៉ាត់ខារបាយកម្ពុជាជាមួយនឹងថៃទឹកទី2បាទទឹកទី2រ៉ាន់ធូសម្រាប់បាទកីឡាកររបស់យើងគឺកីឡាករផលសុភ័ណ្ឌដែលកំពុងតែប្រកួតជាមួយនឹងខៀវដៃគូរបស់គេក្លាខុនត្រាក់ឈុំផែនធួនេះបាទឥឡូវមើលជើងរបស់សុផាន់អរិយាបាទសុផាន់អញ្ញាកដាលណាតែយឺតពមៀនទៅចាប់ជើងរបស់ទៅវិញរបស់កីឡាករក្លាខុនត្រាក់ទៀតអូខេ
ញ៉ារូបភាពទៅដល់បាទរមាសហែកបាទរមាសហែកបាទបាទរមាសហែកខេត្តស្វាយរៀងទៅដល់គណៈពង្រឹងមូលដ្ឋានស្រុករមាសហែកខេត្តស្វាយរៀងបាទគណៈពង្រឹងយើងសូមមានសុខភាពល្អជាពិសេសគឺបានចូលរួមតំណាងគង្គពួររបស់អាយដាមប្រធានគឺលោកនាងសុជីវីបានអូយអត់ដែលទៅនេះទេបានតែសួរសុខទុក្ខបងប្អូនប្រជាប្រចាំបាទសម្រាប់រមាសហែកនោះបាទទៀតមកហើយកីឡាករផលសុភ័ណ្ឌជឿដងហើយបាទដោយសារតែត្រូវកន្លែងការពារបាទប្រកួតបន្តតោះទៀតជើងរបស់សុភ័ណ្ឌជើងរបស់ខុនសឹកមកវិញកីឡាករខុនសឹកជុំផែនធូអាយ៉ាសុភ័ណ្ឌបាទបាទទៀតជើងរបស់ខុនសឹកដៃសុភ័ណ្ឌដៃខ្លីៗជើងរបស់សុភ័ណ្ឌដៃខាងស្ដាំឆ្វេងរបស់សុភ័ណ្ឌខុនសឹកតបបានតិចតួចខាងជើងរបស់សខ្លាខុនសឹកសងមកវិញអត់ដល់ទេដៃជើងរបស់ខុនសឹកដៃឆ្វេងស្ដាំបន្ទូទៅលើកីឡាករខុនសឹកខុនសឹកសងមកវិញបានតិចដែរបានតែមិនអត់ដល់គោលដៅទេណាបាទទៀតដៃខោកស្ដាមខោឆ្វេងឯមិញបាទខោឆ្វេងរបស់កីឡាករសុភ័ណ្ឌក្លាខុនសឹកនៅតែបិទដៃចូលមួយទៀតឆ្វេងស្ដាំផាត់ផាយផាត់ផាយអាញាកណ្ដាលចូលគៀនតិចទៅរបូតខ្សែកងតិចហើយអោទៀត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 តោះជើងរបស់ខុនសឹកជើងរបស់សុភ័ណ្ឌវត្តមកតែមើងអត់ដល់ជើងក្រមរបស់សុភ័ណ្ឌដៃរបស់សុភ័ណ្ឌខុនសឹកសងជើងវិញដៃវាយពោះរបស់ខុនសឹកអូជើងរបស់ខុនសឹកជើងរបស់សុភ័ណ្ឌខាវស្លាមដៃរបស់កីឡាករសុភ័ណ្ឌទៀតខាវឆ្វេងស្លាមរបស់ខុនសឹកអាយអើយសងជើងរបស់ខុនសឹកសងជើងរបស់ខុនសឹកដៃរបស់សុភ័ណ្ឌស្ដាំស្ដាំឆ្វេងលន់ធូវត្តុចប់ចាប់ទឹកទី2គូប្រកួតប្រជុំសន្សំពិន្ទុរវាងកម្ពុជាជាមួយនឹងថៃទឹកទី3នាំមកជូនលោកអ្នកដល់វិស័យជាមួយកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យបារាផលសពាន់ពីប្រកួតគេស៊ីតែមិនបានទឹកទី1ទេដល់ប៉ះខ្លាខូនសឹងចូលដល់ទឹកទី3ហើយជាមួយនឹងអ្នកមានឱកាសជឿដើរចូលទៀតបាទដាប់ដៃឆ្វេងខ្លាខូនសឹងដើរចូលចូលឲ្យអោបអោបហើយជគុំសងគ្រាទៅវិញកាច់គ្រាអាយអើយបោះជគុំឆ្វេងរបស់ខូនសឹងបាទចាប់បបាយចេញអត់បញ្ហាហើយរតនាដាក់ចូលកណ្ដាប់ដៃស្ដាំរបស់ផលសុភ័ណ្ឌប្រក្លះខុនសឹកកឡូគេ69មានមុនប្រកេសឡក់សម្រក់សល់តែ63កន្លះទេប្រ63កន្លះនេះចង់បើកចង់បើកមិនទេស្រាលទៅស្រាលទៅកាយឆ្វេងផលសុភ័ណ្ឌអត់ត្រូវបាទដាក់ចូលកណ្ដាប់ដៃទុកគ្រាដូចគ្នាមកដៃម្នាក់ឆ្វេងសោយរបស់ក្លាខុនសឹកបក់កាយរបស់ខុនសឹកអាយូយឡៅគូផលសុភ័ណ្ឌបាទចំរីយូអត់ក្លែងដល់ឡើងអាពេលកំពុងទៅវាយឡើងបាទកំពុងតែត្រៀមវាយឡើងបាទក្លាខុនសឹកសោយឆ្វេងក្តាប់ដៃបើជើងបុលសុភ័ណ្ឌល្អណាស់ជគុំបុលសុភ័ណ្ឌកាច់គ្រាបបុលសុភ័ណ្ឌដួលបាទរក
គេធ្លាប់ចាញ់អស់ហើយក៏បន្តែផលសុភិតជើមើបាទកាលាខូនសឹងចឹងបីឆ្អឹងទៅតាំងកឬយ៉ាងម៉េចកណ្ដាប់ដៃស្រាប់ដាច់បាទពេញពេញតែម្ដងបណ្ដាចូលទៀតឆ្វេងម្ដងអត់អីផលសុភិតនៅតែគុំដាចូលបាទទឹកប្រាក់បលៀនរៀលពីខារបើនៅតែបន្តចាញ់ជូនអ្នកឈ្នះបណ្ដាចាញ់អត់ទៅយីងអត់ឡយីងអត់មានអីទេដើរចូលជួយរបស់ផលសុភ័ណ្ឌប្រាក់តមិនត្រូវហើយខ្លាខ្លួនសឹកទៀតទៅលើយអត់ជើងស្ដាំរបស់ផលសុភ័ណ្ឌប្រាក់ខ្លាខ្លួនសឹកនឹងចង់ស្លុយស្រីម្ដងមិនខ្មួយជើងស្ដាំរបស់ខុនសឹកដើរចូលទៀតខ្មួយជើងដាក់ទៅដាក់ស្ដាហើយប្រាក់តដាក់ផ្កាដាក់ផ្កាហើយអត់អីលើមកវាយបន្តទៀតជួយរបស់ផលសុភ័ណ្ឌដើរចូលទៀតបាទសម្រុកជង្គង់កែងឬក៏យ៉ាងម៉េចធាក់មួយសិនទុកបាទកណ្ដាប់ដៃតាមអោបជាប់បោះជង្គង់ផលសុភ័ណ្ឌបោះជង្គង់ខ្លាខូនសឹកប្រមៃចេញតែរូបភាពនេះមិនមែនមើលតែខ្មែរយើងទេបាទមើលដល់សុកប្រាំងហ៎បាទបងប្អូនខ្មែរនៅបរាំងកំពុងតែជុំគ្នាហើយអូសប្បាយណាស់បាទកំពុងតែជុំគ្នាមកផ្ញើសារមកមិញបាទជាពិសេសលោករស់សាលីនៅបរាំងបាទជាមួយលោកបណ្ឌិតនាងស៊ីសារ៉ានៅបរាំងរបស់បងប្អូនខ្មែរបរាំងយើងជួយចិត្តមើលបណ្ដាលគុណខ្មែរមិនទេអ្នកបរាំងបាទអ្នកកាណាដាអ្នកអាមេរិកមើលច្រើនណាស់បាទរូបភាពបណ្ដាលនឹងមើលច្រើនបងមួយជើងផលសុផនចាប់ទឹកចាប់ទឹកទី3ហើយណាស់ទឹកក្រៅសំពន្ទូរវាងកម្ពុជាជាមួយនឹងថៃបាទទឹកទី4ទឹកទី4រ៉ាន់ហ្វាដឹកទីបុរាណផ្អបាទព្រឹកមិញនេះនៅការបញ្ចុះខណ្ឌសេម៉ានៅវត្តមជ្ឈមពោទិវត្តនេះបាទមានភាពសប្បាយរីករាយណាស់ដោយសារតែការបំពេញបំណងរបស់ប្រជាពលរដ្ឋអាយដាមឈឹមសារ៉េតបាទគណៈពង្រឹងមូលដ្ឋានគេថាតំណាងពងពួររបស់អាយដាមបណ្ឌិតសាក៏សភាចារអំពន់នីរដ្ឋបានចុះទៅហៅថាបំពាក់នៅគ្រឿងអសរាយុទ្ធជួបបងប្អូនប្រជាពលរដ្ឋយើងជាពិសេសសប្បុរសជនយើងដែលបានបំពាក់គ្រឿងអសរាយុទ្ធនោះហើយហើយមានការស្នើសុំពីអង្គការសាលាបាទគឺបកគោលរបងវត្តបាទជាមួយនឹងរបងមន្ទីរពេទ្យបង្អែកព្រមទាំងរបងផ្សេងផ្សេងទៀតគឺថាជូនតាមសំណុំពរដែលមានការស្នើសុំពីប្រជាពលរដ្ឋបាទអញ្ចឹងយើងឃើញថាប្រជាជនគាត់សប្បាយចិត្តណាកូនចៅដែលជួយអញ្ចឹងថាធ្វើអីសន្យានឹងសងគឺថាមិនចេះតែនិយាយចោលទេគឺថាបានតែពេញចំណងជាពិសេសមជ្ឈមពលតំបន់ជំពាក់ខ្លៃចិនក៏អាយអាដាមបានជួយបំពេញចំណងជូនខ្លះតែមទៀតដើម្បីជូនដល់នៅការជំពាក់ខ្លៃវិហារខ្លៃជាងបាទសូមប្រសិទ្ធិពរជ័យជូនគណៈបង្រឹងរបស់យើងទៀតបាទយ៉ាយ៉ាងម៉េចខ្លាគាត់ចឹកបាទអាយ៉ាខាងស្ដាំចូលបាទយើងរបស់កីឡាករឡាខនចឹកជើងកីឡាករផសុផាន់ជើងខ្លាខនចឹកជើងសុផាន់បាទទៀតអូចង់ផ្លាតាយមិនតទៅទៀតដៃជើងបាទណាត្រ
ឡូវខសញ្ញាមកគាត់គឺជាត្រីខលំដាប់គ្រួសារបាទស្ត្រីមេផ្ទះទាំងឡាយប្រសិនបើមានត្រីខសញ្ញាមកគាត់នៅក្នុងគេហដ្ឋានប្រៀបបីដូចជាមានមហោប្រចាំសម្រន់អញ្ចឹងត្រូវការក្តៅក្តៅបាយកកបាយក្តាំងអីយូលេខ1បាទហេតតារបាវបានផ្ដល់នៅមហាសំណាងប្រែคล้ายជីវភាពគ្រួសារលោកអ្នកឲ្យមានមួយរំពេចនៅពេលកោះកំប៉ុងតារបាវបាទតារបាវប្រកបទៅដោយវីតាមីន B12 ឲ្យជួយពង្រឹងស្មារតីល្អជាពិសេសបើកបរមិនងុយគេងភេទជ្ជៈតស៊ូដ៏អស្ចារ្យគឺតារបាវតាមជើងរត់ប្រព័ន្ធទៀតជើងរបស់កីឡាករខ្លាខុនសឹកបាទអាយ៉ាដៃរបស់សុផាន់ជើងខ្លាខុនសឹកចាប់ប្រមាញ់តិចហើយទៅលើសុផាន់ប៉ុន្តែអត់ទាន់ដឹងដល់ហើយសុផាន់យកដៃទប់មួយទៀតជើងសុផាន់ជើងសុផាន់បាទទៀតចាប់ទឹកទី4ចាប់ទឹកទី4ទឹកទី5ដែលជាទឹកដៃព្រាត់ Final Round ចាំមើលបីបន្ទុះបន្ថែមបានទៅលើខ្លាកូនសឹកឬក៏ផលសុផាន់លានរៀលរបស់ខារ៉ាបាវបានទៅលើផលសុផាន់ឬក៏ខ្លាកូនសឹកអាយយប្រតិកទី5ជួលសម្រុកគ្នាមែនតើបាទប្រណេះស្រ័យទៅសម្រុកទៅពេលវេលាគឺមិនចាំយើងទេបាទត្រូវដាល់ដាល់ត្រទាត់ត្រង់បើតែវាល្អិនលហូនេះដល់ជួលមួយដៃជួយរបស់ផលសុផាន់ជួលមិនជួលទេប្រហែលទៅលងមូលឯណាបាទប្រជុំមិនខុសបច្ចេកទេសចប់បោះកោបោះគីអាយ៉ាដាក់ដៃផលសុផាន់ជង្គង់របស់ខុនសឹកមកមិននឹងកៃឬក៏ណាប់ដៃឬមើលមិនឃើញប្របាំងបកូលពេកបំបីចេញពីអញ្ញាកណ្ដាលទឹកចុងក្រោយហើយនាំមកជូនលោកអ្នកដល់ភេសជ្ជៈបើកម្លាំងខារបាវអ្នកតស៊ូដ៏អស្ចារ្យក្លាខុនសឹកនៅតែសម្រុកចាប់អោបបោះជង្គង់ឆ្វេងខុនសឹកជង្គង់ស្ដាំខុនសឹកជង្គង់សុផាន់ទូលឬពីរនេះអូហូយបាទតរទៀតបន្តការប្រកួតឱកាសណាក្រហមឬក៏ខៀវចលោមួយសិនប្រចាំញោមញោមទៅពីហើយអា5ទឹកប្រកាសខូនសិនគេប្រកួតជាមួយច័ន្ទបុលៀបគឺគេចាញ់ដោយបន្ទូប្រក្លាខូនសឹកបាល់លើចត្រាក៏ចាញ់ដោយបន្ទូទៅទៀតប្រែមកប៉ះជាមួយនឹងផលសុផាន់5ទឹកដែរមិនដឹងចាញ់ឬក៏ឈ្នះទេចាំតិចសិនប្រកាសដល់ចូលទៀតពាក់ទៅជើងស្ដាំផលសុផាន់បាទមួយមួយចាំកន្លែងការពារបាត់ហើយអញ្ញាកណ្ដាលលើកដៃសញ្ញាថាអត់បញ្ហាណូបញ្ហាណូបញ្ហាមានន័យថាអត់បញ្ហាទេផលសុផាន់ខំចូលកណ្ដាប់ដៃត្រង់ឆ្វេងសោឆ្វេងស្ដាំអូហូប្រមណីមួយទៀតយ៉ាងមិនទៅហើយអ្នកទាំងពីរប្រណិតអាការហើយតែទៀតសោទៀតសោទៀតចាប់អោបទៅទៀតបាទសល់40ជាងវិនាទីទៀតអាចមានឱកាសទេបាទទៅលុយចុងទឹកឬក៏អីយ៉ាងម៉េចចាំមើលយើងឡើងទៅកាត់ក្តីរៀបពីគូជួនមើលថាតើប្រមាណតល់ប្រមាណបាទឡាខុនសឹកបាក់ដៃថាអូប្រហែលចុងវាយចូលមកប្រហែលឯងចុងវាយចាំមកខ្ញុំចូលទៅបាទឯងមិនចូល
បាទធ្វើសញ្ញាថាបើចង់វាយចូលមកប្រផលសព្វនប្រាប់ថាគេកំពុងតែចូលទេអញ្ញាក៏ដល់បបាយទៀតហើយប្រតិកទី5នេះគឺមួយមួយបងប្អូនប្រមិនសម្រុកខ្លាំងបាទទេតែមើលអ្នកណាមានរបៀបជាគួយជើងឆ្វេងរបស់ផលសព្វនកណ្ដាប់ដៃចប់ទឹកហើយចាទឹកទី5សម្រាប់គូខ្សែក្រវ៉ាត់ទី2ត្រូវបានបញ្ចប់បាទ5ទឹកបញ្ចប់ទៅហើយបងប្អូនចាំមើលយើងទៀងទាត់លទ្ធផលទាំងអស់គ្នាតើតើខ្លាខុនសិតឬក៏ផលសុភ័ណ្ឌទឹកប្រាក់មលានរឿរបស់ភេសជ្ជៈបើកម្លាំងខារបើត្រៀមខ្លួនរួចជាស្រេចសុំសហការីជួយយកមកឲ្យផងបាទអរគុណម្ចាស់អបឋមរបស់យើងគឺភេសជ្ជៈបើកម្លាំងខារបើអ្នកតស៊ូដ៏ចាកក់ក្រវល់កំពុងខារបើនៅគ្រប់ទីកន្លែងលទ្ធផលខ្ញុំនឹងជម្រាបជូនបងប្អូនចេះសិនមើលឲ្យយល់សអញ្ញាកណ្ដាសចៅក្រមស្អាតពេកបាទចៅក្រមធុនសុភាលោកឲ្យពិន្ទុតែលើកីឡាករបង្គោលក្រហមផលសុភ័ណ្ឌហើយនឹងកីឡាករថៃក្លាកូនសឹកដូច្នេះពិន្ទុបានមកជាផ្លូវការហើយចៅក្រមធុនសុភាឲ្យផលសុភ័ណ្ឌ97បង្គោលខៀវ98អូ1ដុល0ចៅក្រមទី2តម្រូវទៅលោកឈឹមឆៃឲ្យបន្ទូទៅលើកីឡាករបង្គោលក្រហម98ខៀវ97អូមួយតលឹងមួយទស្សនិកជនបាទយើងឃើញរូបភាពបង្ហាញជូនចៅក្រមទី3តម្រូវទៅលើលោកពេជ្រសុផាន់ឲ្យពិន្ទុទៅលើផលសុភ័ណ្ឌក្រហម98ក្លាខុនសឹកខៀវ97ប្រលិទ្ធផល2តលឹង1ចៅក្រមទី4ប្រសិនបានទៅលើផលសុភ័ណ្ឌមួយទៀតគឺជាហើយដែរបងប្អូនណាបាទ7ទៅនឹង1ហើយលទ្ធផលអង្គចៅក្រមទី4គឺលោកធីណារិនហើយបន្ទូផលសុភ័ណ្ឌមកកក្រហម99ប្រអាចមាន100ទេបើទៅក្លាខុនសឹកថៃ96ជ័យជំនះត្រូវបានទៅកីឡាករផលសុភ័ណ្ឌមកកក្រហមបាទផលសុភ័ណ្ឌគេជំនះ